្វាគមន៍ការវិលត្រឡប់មកជួបបងប្អូនសាជាថ្មីតាមការសន្យាកាលពីសប្តាហ៍មុននេះគឺជាកម្មវិធីតអ្នកឆ្លាតជាងសាសនាទី5ឬទេដែលរៀបចំឡើងដោយ CTN ហើយគឺជាកម្មវិធីដំបូងគេដែលមាននៅក្នុងប្រទេសជាតិចក្រកម្ពុជាខ្ញុំបាទសុគីជាអ្នកសម្របសម្រួលកម្មវិធីសូមអនុញ្ញាតសួរសុខទុក្ខបងប្អូនទាំងអស់គ្រប់ស្រទាប់វណ្ណៈទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលកំពុងទស្សនាកម្មវិធីនេះហើយក៏ជឿថាបងប្អូនក្រុមគ្រួសារខ្លះកំពុងតែជុំគ្នាត្រៀមបិចត្រៀមសភៅត្រៀមឯកសារឆ្លើយសំណួរជួយដល់បេក្ខជនបេក្ខនារីរបស់យើងថ្មីបាទនិយាយតាមទូរទស្សន៍មកអត់ឮប៉ុន្តែក៏ជួយស្រែកពីផ្ទះមកផងដែរថាដល់ដំណាក់កាលហ្នឹងហើយមិនកុំឈប់ដល់ដំណាក់កាលហ្នឹងហើយមិនកុំទៅមុខទៀតលាក់នឹងលាក់អរគុណណាបើចឹងខ្ញុំបាទមុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំសូមគោរពអញ្ជើញបងប្អូនមកកាន់ទីកន្លែងសូមសំលេងអបអរសាទរខ្ញុំបាទសូមអនុញ្ញាតណែនាំបងប្អូនទាំង5នាក់ម្ដងមួយម្ដងមួយជាដំបូងសូមផ្ទះដៃជូនវីទូតោះមកទៀតគឺប្អូនកញ្ញារតន៍ហើយឡូរ៉ែនបន្តទៅទៀតគុណលឺពេជ្របងអស់ចុងក្រោយឆពាន់ពាក្យថាចុងក្រោយនេះគឺខ្ញុំសំដៅលើប្អូនប្អូនទាំង5នាក់ឯអ្នកដែលចូលមកផ្ទះយើងក្រោយគេគឺជាភ្ញៀវតើភ្ញៀវនោះជាអ្នកណាសូមស្វាគមន៍ការមកដល់របស់បេក្ខជននៃកម្មវិធីតអ្នកឆ្លាតជាងសាសនាទី5ឬទីលោកអ្នកពិនិត្យទៅមើលរូបថតឃើញថាហាក់ដូចជារៀងស្វែលនៅឡើយប៉ុន្តែប្រហែលជាកន្លង 3-4 ឆ្នាំបន្ទាប់ពីបានកូនប្រុសមួយរួចមកអ្នកប្រុសខាងនេះក៏មិនចាញ់គីឡូ BIG ប៉ុន្មានដែរដោយសារពិបាកចិត្តគិតច្រើនពេកឈ្មោះអីដែរទៅបងឈ្មោះលេងស៊ីកាយលេងស៊ីកាយ Yes អូខេ Yes ទៀតណាលេងស៊ីកាយមកនេះអត់មានយកដើមទុនអីមកទេសម្រុកឆ្លៅយកឆ្លៅយកឆ្លៅយកទៅលុយទៅផ្ទះមកបាទមានប្រាប់ភរិយាទេប្រាប់តើប្រាប់ថាម៉េចប្រាប់ថាយក40លានយកតែលានទេបាទហើយភរិយាបងថាម៉េចបាទតាម20លានបានហើយចុះកូនកូនថាម៉េចកូនអត់តន់ចេះនិយាយហងអូកូនតន់ចេះនិយាយណាបាទបាទចេះក្លាប់នៅចេះដើរអូមកពុកក្លាប់នៅពុកពោះក្លាប់ទៀតនិយាយលេងចឹងណាកុំខឹងបាទលោកស៊ីកាយមកពីខាងខេត្តណាដែរខ្ញុំមកសពកំណត់នៅទីខេត្តព្រៃវែងខេត្តព្រៃវែងសពថ្ងៃនោះនៅទីក្រុងភ្នំពេញបាទនៅព្រៃវែងមានក្រុងមួយក្រុងឈ្មោះអីក្រុងកំពង់លាវក្រុងកំពង់លាវបាទអញ្ចឹងសំណួរឲ្យចំអាហ្នឹងមកហ្មងចំហ្នឹងដឹងចេះអញ្ចឹងអញ្ចឹងចេះណាអញ្ចឹងសូមមើលបងប្អូនទាំង5នាក់នេះម៉ាក់មើលទឹកមុខឲ្យហើយបដាបដាទៅយកកាញ់រត់យកមកបាទគាត់ឲ្យម៉ាក់យកមកម៉ាក់យកក៏យកបន្ទាប់ពីកញ្ញារតន៍មកដល់ទីតាំងខ្ញុំសូមបង្ហាញអំពីពិន្ទុពិន្ទុគឺលុយលុយគឺពិន្ទុនៅក្នុងកម្មវិធីរបស់យើង The Top of the លុយគឺ40លានរៀលបាទហើយបើសិនជាបងចាក់ចេញពីកម្មវិធីមុនសំណួរទី5គឺអត់បានលុយទេចាប់ផ្ដើមពីពិន្ទុក្រោមនេះឡើងទៅលើបងឈប់មកម៉ានបងយកប៉ុណ្ណឹងប៉ុន្តែធ្វើម៉េចឲ្យបានខ្លួនដល់នឹងសិនណាបាទជំនួយមាន3លួចមើលចម្លងតាមនឹងសង្គ្រោះបងយល់ហើយបាទបាទយល់សូមជួយបញ្យលជំនួយចម្លងតាមបន្តិចឲ្យខ្ញុំបានដឹងផងចម្លងតាមមានន័យថាយើងចម្លងតាមដៃគូបើដៃគូខុសយើងខុសតាមដៃគូដែរសូមបញ្យលមួយទៀតសង្គ្រោះមានន័យថាម៉េចដែរសង្គ្រោះមានន័យថាបើសិនជាយើងឆ្លើយខុសដៃគូយើងឆ្លើយទៅយើងអាចរស់បានវិញ្ញាសាដែលចេញនៅក្នុងវគ្គនេះគឺមានប្រមាណវិញ្ញាសា10វិញ្ញាសា10វិញ្ញាសាហើយរាល់ប្រមាណវិញ្ញាសាម្ដងត្រូវដោដៃគូ2វិញ្ញាសាដោដៃគូម្ដងបាទដឹងច្បាស់ណាស់ហើយប្អូនដែលឈរក្បែរនេះឈ្មោះអីឈ្មោះកញ្ញារតកញ្ញារតហ្នឹងប៉ាកែគេដឹងដែរគាត់ថាប៉ាកែកណិតជាកណិតជាអូលួចសួរថាដឹងប៉ាកែនៅទីអរគុណឥឡូវសូមរើសវិញ្ញាសាហ្មងតើចឹងអូយកណិតជាឆ្នាំទី1ហ្មងកណិតជាឆ្នាំទី1បាទអញ្ចឹងបើកឆាកកណិតជាឆ្នាំទី1យើងឡើងពីឆ្នាំទីបទៅឆ្នាំខ្ពស់កណិតជាឆ្នាំទី1សំណួរជូនលោកស៊ីកាយនៅពេលនេះគឺចំនួន134តើលេខ4នៅខ្ទង់អ្វីមានតម្លៃប៉ុន្មានអមាញ់មិញសើចញញឹមប្រំប្រៃឥឡូវឃើញសំណួរឆ្នាំទី1ចាប់ផ្ដើមដោទឹកមុខទៅជាជូហាញ់ដោយហូបកពីងរាជអត់មានក្របប
ូមបងអានសំនួនបន្តិចទៀតទៀតកន្លងសំនួន134តើលេខ4ស្ថិតនៅខ្ទង់អ្វីមានតម្លៃប៉ុន្មានបាទវាសំនួននេះសំនួន2សំនួនផ្លុះ twin question សូមលោកកាយឆ្លើយខ្ញុំសូមឆ្លើយថាចំនួនលេខ4ស្ថិតនៅខ្ទង់រាយមានតម្លៃស្មើមានតម្លៃស្មើនឹង4លេខ4នៅពេលនេះគឺខ្ទង់រាយតម្លៃស្មើ4គឺជាចម្លើយរបស់លោកស៊ីកាយសូមមើលចម្លើយរបស់កញ្ញារតសូមមើលបងប្អូនទៀតហើយក៏សូមអបអរសាទរការឆ្លើយចំនួនរបស់លោកស៊ីកាយលោកស៊ីកាយគឺជាបេក្ខជនមកពីខាងខេត្តព្រៃវែងមានភរិយារួចហើយមានកូនប្រុសមួយមុខកម្មាប់ដូចគ្នាសូមអនុញ្ញាតវិភាសាជាមួយនឹងកញ្ញារតបន្តយកលឹកជាហាក់ទី3ចឹងក៏បានដែរគណិតជាថ្នាក់ទី3គណិតវិទ្យាថ្នាក់ទី3សំណួរគឺប្រឡេឡូក្រាមមានរង្វាស់មុំ4ប៉ុនគ្នាតើត្រូវឬក៏ខុសប្រឡេឡូក្រាមមានរង្វាស់មុំ4ប៉ុនគ្នាចំណោះនេះគឺខុសចម្លើយគឺខុសសូមមើលកញ្ញារតសូមមើលបងប្អូនទាំង4ទៀតហើយក៏សូមអបអរសាទរអស់លោកលោកស្រីនិងកញ្ញានិងប្រិយមិត្តជាទីមេត្រីតើប្រពន្ធកូនរបស់លោកស៊ីកាយសប្បាយចិត្តទេនៅពេលដែលឆ្លើយសំណួរបាន2ដោយមិនប្រើជំនួយអីមួយសោះឆ្លើយផុងផាំងផាំងផុងផុងផាំងផាំងផុងចិត្តដល់កន្លែងលួយហើយវគ្គក្រោយសន្យាថានាំប្រពន្ធឲ្យកូនឡើងឆាកឲ្យបងប្អូនបានឃើញបន្តិចតែវគ្គនេះសុំសម្រាប់មួយផ្លែសិន